បាទជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលកំពុងទស្សនាវីដេអូនេះនៅក្នុងវីដេអូនេះដែរខ្ញុំបាទបានជ្រើសរើសសាច់ទាំង10ប្រភេទដែលព្រះពុទ្ធសំណាក់គោដំហាមមិនអោយពុទ្ធសាសនិកសាមណេរភិក្ខុសង្ឃដែលជាអ្នករសាសិលទានក្នុងពុទ្ធសាសនាបរិភោគបាទអញ្ចឹងចំពោះសាច់ទី1គឺសាច់មនុស្សបាទ human meat បាទសាច់មនុស្សទី2elephant meat សាច់ដំរីបាទទី3 horse meat បាទសាច់សេះទី4 dog meat បាទបាទទី5 snake meat បាទសាច់ពស់បាទទី6 lion meat សាច់តោឬក៏រាជសីហ៍បាទទី7 tiger meat សាច់ខ្លាបាទទីបាទទី8 leopard meat សាច់ខ្លាដំបងleopard meat បាទទី9 panther meat សាច់ខ្លារខិន panther meat បាទទី10 bear meat bear meat សាច់ខ្លាឃ្មុំបាទបាទអញ្ចឹងនេះគឺជាសាច់ទាំង10ប្រភេទដែលព្រះពុទ្ធសំណាក់គោដំបានដាក់បញ្ញត្តិឬក៏បំរាមហាមិនអោយភិក្ខុសង្ឃសាមណេរពុទ្ធសាសនិកដែលជាអ្នករក្សាទានសិលបរិភោគបាទប៉ុន្តែពុទ្ធសាសនិកឬក៏បុគ្គលមួយចំនួនដែលគាត់មិនទាន់បានកាន់សិលឬក៏រក្សាសិលទានឬក៏គាត់មិនទាន់បានដឹងពីបញ្ញត្តិរបស់ពុទ្ធគឺគាត់បានហូបសាច់ខ្លះក្នុងចំណោមសាច់ទាំង10ប្រភេទនេះរួចទៅហើយបាទជាពិសេសគឺសាច់ពស់ហើយនិងសាច់ឆ្កែបាទអញ្ចឹងសាច់ពស់និងសាច់ឆ្កែត្រូវបានពុទ្ធសាសនិកមួយចំនួនដែលគាត់មិនបានដឹងពីពុទ្ធបញ្ញត្តិឬក៏សាច់ទាំង10ប្រភេទដែលពុទ្ធហាមឲ្យហូបគឺគាត់បានហូបរួចទៅហើយបាទបាទអញ្ចឹងនេះជាសាច់ទាំង10ប្រភេទដែលព្រះពុទ្ធសំណាក់គោដំបានដាក់បញ្ញត្តិឬក៏បំរាមហាមមិនឲ្យភិក្ខុសង្ឃសាមណេរឬក៏ពុទ្ធសាសនិកបរិភោគបាទបាទខ្ញុំបាទសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនប្រិយមិត្តទាំងអស់ដែលបានទស្សនាវីដេអូនេះបាទដើម្បីទទួលបានវីដេអូថ្មីថ្មីនិងចំណេះដឹងឬក៏មរៀនភាសាអង់គ្លេសថ្មីៗសូមបងប្អូនមេត្តាជួយចុច Subscribe Channel Study English in Khmer បាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា